តែបៃតងជំរុញស្មារតីនិងបង្កើនកម្លាំងធម្មពលឲ្យស្រស់ថ្លាបើតាមគេហតុទំព័រ Clean Plates បានឲ្យដឹងថាតែបៃតងក៏ជាជំនឿល្អមួយសម្រាប់ការយកទៅឆុងឬចម្រាញ់ជាភេសជ្ជៈដើម្បីទូទាត់បានដែរហើយវាក៏មានប្រជាប្រិយភាពខ្ពស់គត់គ្ដីជុំវិញពិភពលោករួមទាំងត្រង់ក្នុងសុខភាពទៀតផងបន្ថែមពីនោះតែបៃតងមិនត្រឹមតែជំរុញស្មារតីឬកម្លាំងធម្មពលឲ្យស្រស់ថ្លា ខាងក្រោមនេះជាអត្ថប្រយោជន៍ទាំង5ចំពោះការទៅទူးទៀនតាមបៃតងទី1សម្រួលប្រព័ន្ធដំណការខូកក្បាលដល់ហេដ្ឋារតែឬក៏តាមបៃតងមានលក្ខភាពជួយកាត់បន្ថយការថប់អារម្មណ៍និងពង្រឹងបាននូវសមាររិយពង្រឹងការយល់ដឹងការយកចិត្តទុកដាក់ចំពោះអ្វីមួយការបដោតនឹងការចងចាំជាដើម ទី2កាត់បន្ថយមហារិទ្ធមួយចំនួនមូលហេតុដែលតើបៃតងមានសមត្ថភាពអាចកាត់បន្ថយជំងឺមហារិទ្ធមួយចំនួនទືេរសារតាពេជ្ជបែបនេះមានសារធាតុប្រឆាំងអុកស៊ីតកម្មព្រមទាំងមានទូនណីកាត់បន្ថយភាពតានតឹងឬបញ្ជាការរលាកក្នុងរាងកាយនៃផ្នែកណាមួយទី3បញ្ជាឬការពារពីជំងឺទឹកនោមប៉ែមប្រភេទទី2 គូជំរាបជូនថាជំងឺទឹកនោមផ្អែមប្រភេទទី2គឺជាជំងឺរ៉ាំរ៉ៃដែលបះពាល់ដល់ការរំលាយអាហារជាពិសេសការបំផ្លាញអាហារដែលបរិភោគឲ្យបងកើតនូវថាមពលដល់រាងកាយហើយការទទួលទានតែបៃតងជាចំណែកក្នុងការដោះស្រាយបញ្ហានេះព្រមទាំងអាចកាត់បន្ថយគម្រិតជាតិស្ករក្នុងឈាមបានទន្ទឹមគ្នានេះនូវការស្រាវជ្រាវក៏បានរកឃើញដែរថាការទទួលទានតែបៃតងចំនួន4ពែងក្នុងមួយថ្ងៃជួយដោះស្រាយបញ្ហាលើសតំនឹងជួយបញ្ចុះសម្ពិតឈាមដែលមានអ ប្រយោជន៍ជាពិសេសសម្រាប់អ្នកមានជំងឺទឹកនោមផ្អែមទី4តៃបៃតងជួយសម្រော့តំនឹងជាតិកាហ្វេអ៊ីននៅក្នុងតៃបៃតងគឺជាភ្នាក់ងារដែលមានសារធាតុរំញោចហើយការស្រាវជ្រាវបានរកឃើញថាវាមានទុននីតិដល់បំផ្លាញចិត្តខ្លាញ់ពងដែរដោយកត្តានេះជួយសម្រួលដល់អ្នកដែលមានបំណងចង់សម្រော့តំនឹងឬចង់កាត់បន្ថយចិត្តខ្លាញ់ក្នុងខ្លួនជាដើម T5 តាបេតងជួយបញ្ជាបញ្ហាបេះដូងតាបេតងក៏មានតួនាទីជួយជំរុញសុខភាពបេះដូងឲ្យមានសុខភាពល្អប្រសើរនិងជាប់បន្ថយការរលាកព្រមទាំងការបន្ថយកម្រិតកូលេស្តេរ៉ុលក្នុងឈាម